សួស្តីអ្នកទាំងអស់គ្នា។ថ្ងៃហ្នឹងគឺខ្ញុំមានម៉ូដថ្មីមក review ឲ្យបងបងមើលទៀតហើយលើកនេះគឺយើងបានជ្រើសរើសទេសភាពជ្រលងភ្នំមកធ្វើនៅក្នុងកែវមួយនេះ។ពួកយើងធ្វើម៉ូដនេះឡើងដោយសារតែយើងចង់នាំយកទេសភាពដ៏ស្រស់ស្អាតបែបធម្មជាតិបែបនេះមកធ្វើជាការតាំងលម្អនៅក្នុងបន្ទប់គេងឬក៏បន្ទប់ធ្វើការរបស់យើងដែលងាយស្រួលឲ្យយើងកយកូនបានគ្រប់ពេលហើយជួយកាត់បន្ថយអារម្មណ៍តានតឹងរបស់យើងផងដែរហើយអ្វីដែលពិសេសនៅក្នុងម៉ូដមួយនេះគឺយើងបានបណ្ដុះជាមួយនឹងត្បូងធម្មជាតិដែលយើងលេងជាមួយនឹងប្រភេទ moss up របស់យើងគឺមើលទៅប្លែកហើយនឹងស្រស់ស្អាតមែនតើជាលក្ខណៈបែប fantasy ដែលមានជាជ្រលងភ្នំហើយតាមជើងភ្នំគឺមានដុះទៅដោយត្បូងហើយនឹងរុក្ខជាតិផ្សេងផ្សេងទៀតហើយម៉ូដនេះដែរគឺមានភ្ជាប់ជាមួយនឹងឈុតអំពូលស្រាប់ហ្មងដែលយើងយកអំពូលមកភ្ជាប់ជាមួយនឹងជើងទម្រហើយងាយស្រួលមែនតើក្នុងការតាំងកន្លែងដែលងងឹតដូចជាបន្ទប់គេងឬក៏តុធ្វើការអីហ្នឹងដែលយើងត្រូវការពន្លឺនៅពេលយប់ហើយយើងដាក់ជាមួយនឹងកញ្ចក់លេខ1ដែលថ្លាល្អដែលងាយស្រួលឲ្យយើងមើលទៅខាងក្នុងបានច្បាស់ល្អបងបងយល់មិនដែរចំពោះម៉ូដមួយនេះជួយ comment ប្រាប់ផងហើយម៉ូដនេះគឺយើងមានដាក់លក់អីចឹងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍អាចតាក់ទងមក page Miracle Plus Cambodia បាន។